ជម្រាបសួរចា៎ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានមុខម្ហូបថ្មីទៀតហើយគឺបង្កងអាំងជួយខ្លាំងតែញ៉ាំទាំងអស់គ្នាតាំងបាយខាត់ទេយូហីថ្ងៃនេះចាញ់សិនអូខូលអង្គហោមអាណាអ្នកចូលអស់មកតាមកុំឡើងមកទៅណាมุ่นหนักเดี๋ยว
ដៃបានស្ងាញ់ស្ពីអត់ខ្លាំងពេញមកបងទៅទឹកលក់លឿនខោទៅទូនឹងខ្លួនអស់អរគុណច្រើនអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតអរគុណ